បាទសួស្តីប្រិយមិត្តទាំងអស់គ្នាវគ្គ Daily News Speed នៃកម្មវិធី30 Daily បានវិលមកជួបគ្នាជាថ្មីម្ដងទៀតហើយហើយខ្ញុំបាទវិសាលនឹងលើកយករឿងរ៉ាវដ៏គួរចាប់អារម្មណ៍ជាច្រើនលើបណ្ដាញសង្គមមកជម្រាបជូនប្រិយមិត្តទាំងអស់គ្នាតែម្ដងហើយរឿងរ៉ាវទី1ហ្នឹងគឺតាក់ទងទៅនឹងវីដេអូមួយដែលផុសនៅលើបណ្ដាញសង្គម CCTV របស់ប្រទេសចិននោះគឺបង្ហាញពីនារីម្នាក់ត្រូវក្រាខ្លាខំអស់ចូលទៅក្នុងសួនតែម្ដងហើយវីដេអូនេះបានទទួលការចុច Share រហូតដល់ទៅរាប់ពាន់ដងដោយសារមើលទៅគួរឲ្យភ័យរន្ធត់មែនទែនហេតុការណ៍ហ្នឹងគឺកើតឡើងកាលពេលថ្មីថ្មីហ្នឹងនៅទីក្រុងប៉េកាំងប្រទេសចិនគឺសួនឧស្យានហ្នឹងនៅក្នុងទីក្រុងប៉េកាំងប្រទេសចិនហើយយើងឃើញថាដំបូងឡើយគឺវីដេអូនេះបង្ហាញថានារីហ្នឹងបានចុះពីលើឡានហើយគាត់ចុះទៅគាត់ទៅមកហាងទៀតប៉ុន្តែមិនទាន់បាននឹងបើកទ្វារឡានមកហាងទៀតស្រាប់តែត្រូវខ្លាហ្នឹងខំអស់ចូលទៅដំណងហើយក្រោយមកយើងឃើញបរោះដែលជាអ្នកបើកឡានហើយនឹងស្ត្រីចំណាស់ម្នាក់នៅខាងក្រោយទៀតហ្នឹងក៏រត់ទៅតាមដែលក្រោយមកគឺមានសារព័ត៌មានចុះផ្សាយថានារីចំណាស់ដែលត្រូវជាម្ដាយនោះបាទត្រូវខ្លាខំស្លាប់ចំណែកឲ្យនារីដែលចេញទៅមុនត្រូវខាអស់ទៅតំបន់ព្រៃនោះគឺត្រឹមតែរងរបួសតែប៉ុណ្ណោះហើយយើងឃើញថាតាមព័ត៌មាននានាបានចុះផ្សាយនោះគឺថាដោយសារតែគូស្នេហ៍នោះគាត់មានចលោះជាមួយគ្នាហើយខាងស្រីនោះគាត់បានរត់ចូលពីលើឡានទៅទើបធ្វើឲ្យខ្លានោះខំយកទៅតែម្ដងហើយខ្លានោះមាន2ក្បាលដែលនៅក្នុងសួនសៀននោះដែលបង្កគ្រោះថ្នាក់ទៅលើគ្រួសារនោះតែម្ដងហើយបើតាមសារព័ត៌មានថានេះមិនមែនជាលើកទី1ទេកាលពីឆ្នាំ2014កន្លងទៅគឺមានសន្តិសុខនៅកន្លែងហ្នឹងក៏ត្រូវបានខ្លាខំស្លាប់ដែរហើយគេបានបញ្ជាក់ឲ្យថាសួនអូសៀនហ្នឹងគឺប្រឡែងសัตว์ចោលចឹងតែម្ដងហើយអ្នកជិះឡានអាចជិះបើកតាមផ្លូវហ្នឹងបានគេថាសុវត្ថិភាពប៉ុន្តែហាមដាច់ខាតឲ្យដល់ចុះពីលើឡានទេប៉ុន្តែដោយសារតែមានបញ្ហាទើបគាត់ចុះពីលើឡានបណ្ដាលឲ្យខ្លាខំស្លាប់តែម្ដងហើយយើងអត់ទាន់មានដំណឹងអីទៀតទេបន្ទាប់ពីការកើតគ្រោះថ្នាក់ឡើងភ្លាមគឺសួនអូសៀនហ្នឹងត្រូវបានបិទជាបណ្ដោះអាសន្នសិនបាទឥឡូវយើងចប់រឿងរ៉ាវតាក់ទងទៅនឹងសัตว์ខ្លាខំនៅប្រទេសចិនហើយយើងវិលទៅមើលរឿងរ៉ាវមួយទៀតនៅសហរដ្ឋអាមេរិកតែម្ដងដោយប្រមាណថ្ងៃចុងក្រោយនេះគឺមានការផ្អើលរឿងភ្លើងម្ដុំហោះនៅលើពលានយន្តហោះបាទពលានយន្តហោះរដ្ឋ Miami ហើយអ្នកដែលបម្រើការនៅក្នុងពលានយន្តហោះហ្នឹងគាត់បានលើកទូរស័ព្ទថតគ្រប់គ្នាតែម្ដងដោយសារតែឃើញចម្លែកហើយមិនដែលជួបសោះថាមិននឹងជាភ្លើងអីនៅក្នុងខមមិននៅលើនេះតែម្ដងគឺយើងឃើញថាអ្នកខ្លះគេថាអាចជាសัตว์ភពផ្សេងអីហោះមកភពផែនដីអ្នកខ្លះទៀតក៏បានដាក់ថាបំណែកផ្កាយដុះកតុយហើយអ្នកខ្លះទៀតហ្នឹងក៏បានដាក់ថាជាការបាញ់គ្រាប់រ៉ុកកែតពីរដ្ឋផ្លរីដាសហរដ្ឋអាមេរិកទើបរំលងពីលើហ្នឹងទៅធ្វើឲ្យមានជាភ្លើងនេះឡើងតែម្ដងហើយការបញ្ជាក់ទី3ហ្នឹងគឺឃើញថាមានការគ្រប់គ្រងច្រើនដោយសារការវិថ្មីៗនេះក៏មានព័ត៌មានដែរថាគឺមានការបាញ់បង្ហោះគ្រាប់រ៉ុកកែតនៅប្រទេសនៅសហរដ្ឋអាមេរិកនេះតែម្ដងហើយយើងឃើញថាអ្នកផ្សេងទៀតក៏គាត់បានแชร์បន្តជាច្រើនដងនៅព័ត៌មាននឹងដែរដោយសារចាប់អារម្មណ៍ខ្លាំងជាភ្លើងដូចប្រិយមិត្តបានឃើញនៅក្នុងអេក្រង់នេះហើយគឺភ្លើងនេះចម្លែកមែនទែនដំណងហោះនៅលើរដ្ឋ Las Vegas នេះរដ្ឋ Miami បាទសុំទោសប្រិយមិត្តទាំងអស់គ្នាហើយបាទឥឡូវក៏មិនទាន់មានបញ្ជាក់ណាមួយជាផ្លូវការថាភ្លើងនឹងជាភ្លើងអីនៅឡើយទេបាទបាទអរគុណឥឡូវយើងចូលរឿងរ៉ាវមួយទៀតគឺតាក់ទងទៅនឹងកីឡាវិញម្ដងបងប្អូនទាំងអស់គ្នាប្រកាសជាស្គាល់កីឡាករ Cristiano Ronaldo ដែលជាកីឡាករទើបលើកពានរង្វាន់ Euro កាលពេលថ្មីៗនេះនៅលើបណ្ដាញសង្គម Instagram របស់កីឡាករ Ronaldo នេះក៏បានបង្ហោះរូបភាពមួយសន្លឹកដែលបង្ហាញថាគាត់បានទៅជួបកីឡាករ McGregor ដែលជាកំពូលកីឡាករប្រដាល់ UFC ម្នាក់នោះបាទការជួបគ្នានឹងគឺធ្វើឡើងនៅរដ្ឋ Las Vegas សហរដ្ឋអាមេរិកគណៈពេលដែលកីឡាករ UFC រូបហ្នឹងកំពុងតែហ្វឹកហាត់នៅទីនោះហើយរ៉ូណាល់ដូក៏គាត់បានទៅលំហែកាយនៅទីនោះដែរគឺបន្ទាប់ពីគាត់បានបញ្ចប់នៅភារកិច្ចនៅពានរង្វាន់យូរ៉ូនេះតែម្ដងយើងឃើញថារ៉ូណាល់ដូគាត់លបួរហើយហើយអត់បានលេងបន្តទៀតទេអញ្ចឹងបានគាត់ទៅលំហែកាយនៅសហរដ្ឋអាមេរិកនេះហើយបន្ទាប់ពីទៅអញ្ចឹងទៅគឺដោយសារតែកីឡាករ USC McGregor ហ្នឹងគាត់បានត្រៀមខ្លួនដើម្បីនឹងប្រកួតនៅចុងខែក្រោយនេះទើបគាត់ហាត់នៅរដ្ឋ Las Vegas ដូចនេះអញ្ចឹងបានគាត់ស្កាត់ទៅជួបគ្នាហើយ Ronaldo គាត់បានបង្ហោះនៅលើបណ្ដាញសង្គម Instagram របស់គាត់ហ្នឹងថាបាទសប្បាយចិត្តដែលបានជួបអូនប្រុសបាទរបស់គាត់ហើយចំណែកតែ McGregor ហ្នឹងក៏បានបង្ហោះរូបភាពមកសន្លឹកវិញដែរគឺដូចគ្នាតែម្ដងគឺរូបភាពនៅលើសង្វៀនដោយដាក់ថាគាត់បងប្រុសខ្ញុំ Ronaldo បានមកហ្វឹកហាត់ហើយអរគុណចំពោះការមកលេងហ្នឹងហើយក៏ដកដាដោយក្តីគោរពចំពោះកីឡាករ Ronaldo នេះបាទយើងឃើញថាផុសនេះបានទទួលការសេចក្តីចម្រើនណោះយើងឃើញថាកីឡាករ Ronaldo ដូចដឹងស្រាប់ហើយគឺសាច់គាត់មាំមែនទែនហើយបាទពោះ6កង់ហើយចំណែកកីឡាករ
USC នេះគឺគាត់រៀងសង្ហាដែរអញ្ចឹងជួបគ្នាគឺសត្វតអ្នកសាច់សង្ហាដូចគ្នាអញ្ចឹងមានការចាប់អារម្មណ៍យ៉ាងខ្លាំងលើម្ដាយសង្គមបាទអរគុណប្រិយមិត្តទាំងអស់គ្នាវគ្គ Daily News Speed នៃកម្មវិធី30 Daily បានវិលមកដល់ទីបញ្ចប់ហើយហើយរឿងរ៉ាវផ្សេងផ្សេងទៀតនឹងជម្រាបជូនបន្តបន្ទាប់នៅថ្ងៃស្អែកទៀតដោយសារយើងដល់ពេលទៅហើយបាទអរគុណ